កម្លាំងនគរបាលមន្ទីរប្រជាក្រញៀនក្រសួងមហាផ្ទៃបានខកខ្លួនជនសង្ស័យប្រុសស្រី4នាក់រួមជាមួយថ្នាំញៀនប្រហែលជាកន្លះគីឡូក្រាមកម្លាំងនគរបាលការិយាល័យកោ3នៃមន្ទីរប្រជាក្រញៀនក្រសួងមហាផ្ទៃបានសហការជាមួយនគរបាលមូលដ្ឋានកាលពីវេលាម៉ោង 6:30 នាទីព្រលប់ថ្ងៃទី11ខែតុលា2017បានចុះបង្ក្រាបករណីជនដូចគ្រឿងញៀនមួយកន្លែងដែលមានទីតាំងស្ថិតនៅក្នុងបន្ទប់ខុនដូលេខ52ផ្លូវលេខ 44BT ក្រុមភូមិ1ក្បាលទំនប់សង្កាត់2បឹងតំពុនខណ្ឌមានជ័យរាជធានីភ្នំពេញបានខកខ្លួនជនសរសៃប្រុសស្រី4នាក់ដកហូតបានថ្នាំញៀន8កញ្ចប់ធំ6កញ្ចប់តូចនិងជញ្ជីងថ្លឹងចំនួន2ជនសរសៃទាំង4គឺទី1ឈ្មោះជនពិសិដ្ឋភេទប្រុសអាយុ23ឆ្នាំទី2មានឈ្មោះសេងបញ្ញាភេទប្រុសអាយុ17ឆ្នាំទី3មានឈ្មោះឡុងសម្បត្តិភេទប្រុសអាយុ30ឆ្នាំទី4មានឈ្មោះឈៀងស្រីណែតភេទស្រីអាយុ19ឆ្នាំប្រតិបត្តិការចុះបង្ក្រាបគ្រឿងញៀនខាងលើនេះគឺធ្វើឡើងក្រោមការសម្រុបសម្រួលពីព្រះរាជអាជ្ញារងអង្គសាលាដំបងរាជភិបំពេញលោកគុជកំឡុងនិងដឹកនាំបញ្ជាផ្ទាល់ពីលោកវរៈសេនីតោទឹកចម្រើននៃការិយាល័យក3